សន្និសីទជាកម្មវិធីទូរស័ព្ទដៃដែលបានបង្កើតឡើងក្នុងគោលបំណងជួយផ្ដល់ជាព័ត៌មានចំណេះដឹងដល់កសិករពីសេដ្ឋកិច្ចព័ត៌មានទីផ្សារកសិកម្មគន្លឹះសំខាន់ៗក្នុងការដាំដំណាំចិញ្ចឹមសត្វនិងការស្វែងរកសម្ភារៈកសិកម្មឲ្យកាន់តែប្រសើរឡើងមិនតែប៉ុណ្ណោះកសិករអាចស្វែងរកសេវាវិធីដើម្បីជំរុញមុខរបរកសិកម្មតាមរយៈកម្មវិធីផងដែរតាមការផ្ដល់ចំណេះដឹងផ្នែកកសិកម្មកម្មវិធីទូរស័ព្ទដៃនិងលេខសាស្ត្រក៏បានមានការបែងចែកចែករំលែកបទពិសោធន៍ពីសំណាក់កសិករជោគជ័យទទួលបាននៅទីប្រឹក្សាយោបល់ពីអ្នកកសិកម្មជំនាញកសិកម្មដើម្បីដោះស្រាយបញ្ហាដល់កសិករដែលជួបប្រទះស្វែងរកសម្ភារៈកសិកម្មពីក្រុមហ៊ុនឬពោគុតគុំសម្ភារៈកសិកម្មទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធទៅនឹងតម្លៃកសិកម្មនឹងអាចកត់ត្រាព័ត៌មានទាក់ទងទៅនឹងកសិកម្មផ្ទាល់នៅលើទូរស័ព្ទដៃផងដែរលោកស្រីជាវិទ្យុទាំងអស់ជាទីមេត្រីអេមឃីមានដើមកំណើតពីកម្មវិធីមួយរបស់អង្គការឈ្មោះថាអង្គការកសិកម្មវល់ហើយដែលមានវត្តមាននៅប្រទេសកម្ពុជាតាំងពីដើមទសវត្សឆ្នាំ1990ក្នុងគោលបំណងដើម្បីជួយដល់សហគមន៍ជនបទដើម្បីធ្វើជីវភាពរបស់ពលរដ្ឋប្រសើរឡើងកម្មវិធីទានជាកម្មវិធីមួយក្នុងចំណោមកម្មវិធីជាច្រើនរបស់អង្គការ Concern Worldwide ដែលបានដែលមានវត្តមានក្នុងប្រទេសកម្ពុជានៅឆ្នាំ2003គឺស្ថាន AMK បានវិវត្តខ្លួនទៅជាទូអញ្ញាបានពីជំនាញចិត្តកម្ពុជាជាស្ថានមីក្រូហិរញ្ញវត្ថុដែលអនុញ្ញាតឲ្យ AMK ផ្តល់សេវាហិរញ្ញវត្ថុដល់អតិថិជនរបស់ខ្លួនឬគោលដៅរបស់ខ្លួនបច្ចុប្បន្ននេះ AMK មានអតិថិជនប្រមាណជា 90% ដែលជាប្រជាជនក្នុងតំបន់ជនបទសប្តាហ៍ AMK មានអតិថិជនប្រមាណជា 330,000 នាក់ហើយជា 50% នៃអតិថិជននោះជាអតិថិជនដែលបានខ្ចីប្រាក់យកទៅប្រើប្រាស់នៅក្នុងវិស័យកសិកម្មដូចជាដាំដុះធ្វើស្រែចម្ការនិងចិញ្ចឹមសត្វជាដើមកត្តានេះហើយដែលធ្វើឲ្យយើងគ្រប់ត្រាគំនិតបង្កើតកម្មវិធីទទួលសពដៃទៅលើសាស្ត្រនេះឡើងដែលមានការចូលរួមពីអង្គការជាតិនិងអន្តរជាតិនិងក្រសួងរាជរដ្ឋាភិបាលជាច្រើនហើយនេះក៏ជាសមិទ្ធផលថ្មីមួយដែល AMK ចូលរួមចំណែកក្នុងការជួយដល់វិស័យកសិកម្មនៅប្រទេសកម្ពុជាខ្ញុំសង្ឃឹមថាកម្មវិធីទូរស័ព្ទដៃទន្លេសាបនឹងជួយផ្ដល់ជាប្រយោជន៍ដល់កសិករខ្មែរបន្ថែមទៀតក្នុងការបង្កើនលើកកម្ពស់ជីវភាពរបស់ពួកគាត់តាមរយៈការបង្កើនទំនផលការទទួលការគាំទ្រពីអ្នកចេះកទេការភាពងាយស្រួលក្នុងការទទួលយកព័ត៌មានទីផ្សារនិងការនឹងភាពងាយស្រួលក្នុងការទំនាក់ទំនងរវាងអ្នកទិញនិងអ្នកលក់ក៏ដូចជាទំនាក់ទំនងផ្ទាល់ជាមួយនឹងគ្រឹះស្ថានមីក្រូសូហ្វ AMK សម្រាប់ព័ត៌មាននិងដំណើរការរៀបចំផងដែរឱកាសនេះក៏ខ្ញុំបាទសូមជម្រាបជូនថាយុវតាមសបផ្សាយកសិកម្មនេះដោយមានការគ្រប់គ្រងពីរដ្ឋាភិបាលនិងមូលនិធិអន្តរជាតិសម្រាប់ការអភិវឌ្ឍវិស័យកសិកម្ម International Fund for Agricultural Development IFAD នេះតាមរយៈកម្មវិធីសបផ្សាយបច្ចេកទេសថ្មីដែលធន់នឹងការប្រែប្រួលអាកាសធាតុ Aspire បានរៀបចំបង្កើតឡើងនៅគេហទំព័រយើងមានដែរតែយើងមានដែរ www.khmaeagri.info ក៏បានក៏យើងមានដែរបើតែយើងតាមបំពេញបន្ថែមឬមកនិយាយជូនចឹងមិនអាចបាត់បានពីដៃគូរបស់យើងគ្រាន់តែឯកជនទេចន្លោះប្រហោងគឺបាត់ឯកជនត្រូវតែបំពេញបន្ថែមយើងមិនអាចចោលវិស័យឯកជនបានទេបាទហើយរយៈការកន្លងមកគេហទំព័រនេះបានដាក់បញ្ចូលក្នុងឯកសារបច្ចេកទេសកសិកម្មសរុបចំនួន432ឯកសារវិមាត់កម្ពុជានៅក្នុងគេហទំព័រហ្នឹងហើយក្នុងនោះមាន362
ឯកសារជាឯកសារអត្តបទបច្ចេកទេសហើយនឹង66ជាឯកសារវីដេអូនិង4ឯកសារទៀតគឺជាសារសម្លេងបច្ចេកទេសហើយមានអ្នកទាញយកឯកសារពីគេហទំព័រនេះសរុបចំនួន 38,201 ដង